េលព្រឹកព្រលឹមនៅមុខច្រកទ្វារព្រំដែនអន្តរជាតិប៉ោយប៉ែតមានកម្មករអូរតេះនៅសល់តិចតួចប៉ុណ្ណោះដែលអង្គុយចាំជញ្ជូនអីវ៉ាន់ពួកគាត់ខ្លះអង្គុយរង់ចាំទាំងអត់បាយរហូតដល់ម៉ោង3រសៀលក៏ប៉ុន្តែនៅតែគ្មានអ្នកមកជួលឲ្យលើកអីវ៉ាន់ដោយសារអាជ្ញាធររដ្ឋបတ်មិនឲ្យពួកគាត់ស៊ីឈ្នួលអូរតេះនិងបានបង្កប់ឲ្យអ្នកឆ្លងដែនប្រើប្រាស់រថយន្តដឹកអីវ៉ាន់ជំនួសវិញកម្មករអរតេសលោកស្រីនូព្រឿនប្រាប់ថាតាំងពីព្រឹករហូតដល់ម៉ោង3រសៀលលោកស្រីមិនទាន់រកប្រាក់បានមួយរៀលនៅឡើយទេដែលធ្វើឲ្យលោកស្រីក្រងទៅខ្ចីបុលគេយកលុយទិញអាហារហូបចុកស្ត្រីមេម៉ាយរូបនេះបន្តថាដោយសារខ្លាចគ្មានលុយទិញបាយឲ្យកូនទាំងពីរអ្នកហូបលោកស្រីបានប្រថុយឆ្លងទៅដឹកអីវ៉ាន់ម្ដងមកកាលដែរហើយបើសំណាងល្អក៏បានប្រាក់ខ្លះក៏ប៉ុន្តែបើសំណាងមិនល្អវិញនោះលោកស្រីនឹងត្រូវបានមន្ត្រីច្រកព្រំដែនឃាត់ខ្លួនទៅគួរយំសុំគេទីលុយច្រើនពេកគួរយំសុំគេដល់អីគួរយំសុំគេទៅគេអត់យកចាក់គេចៃអត់ទេគេអោហោអីគេថតបាញ់មកអុយវ៉ាន់ពេញអត់ទេចាពួកកែវពួកនំគេមិនពេញអុយវ៉ាន់អុយហ្នឹងទេបើគេធ្វើដំណើរតាមច្រកតូចៗនៅក្រោយអគារកាស៊ីណូនិងសន្តាគារខ្ពស់ខ្ពស់ឈ្មោះទៅកន្លែងកម្មករអូរតេសស្នាក់នៅមានរតេសអូសជាច្រើនត្រូវបានគេទុកចោលយ៉ាងណាក៏ដោយចោះអ្នកប្រកបរបរអូរតេសមួយចំនួនមិនត្រឹមតែធ្លាក់ខ្លួនខ្វះខាតការហូបចុកប៉ុណ្ណោះទេក៏ប៉ុន្តែសូម្បីកន្លែងរស់នៅសំរុំក៏គ្មានដែរដោយពួកគាត់ខ្លះរស់នៅក្នុងខ្ទមតូចៗនៅកន្លែងចាក់សំរាមនិងខ្លះទៀតយករតេសអូសមកធ្វើជាផ្ទះក៏មានជាស្ដែងដោយលោកផែនម៉ៅជាដើមដែលមករស់នៅកន្លែងចាក់សំរាមក្នុងក្រុងប៉ោយប៉ែតដោយយករតេះអីវ៉ាន់ធ្វើជាកន្លែងដេកព្រោះគ្មានលុយបង់ថ្លៃបន្ទប់ជួលក្រោយពីមន្ត្រីច្រកព្រំដែនយកថ្លៃលើឯកសារចិញ្ចូលនិងរដ្ឋប័ត្រការដឹកអីវ៉ាន់លោកផែនម៉ៅប្រាប់ថាលោកប្រឹងអូសរតេះជិត10ឆ្នាំហើយក៏ប៉ុន្តែសល់តែដៃទទេប៉ុណ្ណោះហើយដោយសារគ្មានលុយទិញបាយហូបលោកបានងាកមករើសអេតចៃលក់ជំនួសវិញតែពីមុនគេធ្វើការចិញ្ចូលតែឥឡូវគេត្រូវការធ្វើបរិភោគចិញ្ចូលអញ្ចឹងខ្ញុំអត់មានតាក់មានបានមានអីធ្វើបរិភោគដូចគេដូចឯងចិញ្ចូលបានធម្មតារស់នៅយូរយូរទៅស្មតែតែពេលតែគេធ្វើការដីគេអញ្ចឹងទៅគេប្រព័ន្ធរបងគាត់អីខ្ញុំក៏ដាក់ឈប់បន្លែងណាដេកតាមមុខផ្ទះទៅទៅទាក់ទងនឹងរឿងនេះអ្នកគ្រប់គ្រងប្រចាំការិយាល័យអង្គការលីកាដូខេត្តបន្ទាយមានជ័យលោកអិនគុងជិតស្នើឲ្យអាជ្ញាធរប្រចាំការនៅច្រកព្រំដែនគូតែយោគយល់និងសម្រួលឲ្យក្រុមកម្មករបានអូររតេះឡើងវិញព្រោះពួកគាត់ប្រកបរបរនេះមួយថ្ងៃសម្រាប់រស់មួយថ្ងៃប៉ុណ្ណោះសុខភាពគាត់ក៏ទ្រុបទ្រោមអត់មានអីចិញ្ចឹមរាងកាយទាំងខ្លួនគាត់ទាំងសមាជិកគ្រួសារគាត់ហើយគាត់នឹងចឹងក្នុងនេះអាជ្ញាធរគូតែមានការស្រាវជ្រាវស្រង់ស្ថិតិទៅលើពួកគាត់ដែលខ្វះខាតទាំងនោះហើយបន្តមកគឺត្រូវរៀបចំគោលនយោបាយមួយឧបត្ថម្ភស្បៀងនិងឧបត្ថម្ភទៅលើថវិកាដែលពួកគាត់ក្រីក្ររួចចំនួនមិនបានហើយឲ្យគាត់មានប័ណ្ណក្រីក្រមួយសម្រាប់សម្រួលឲ្យគាត់ទទួលសេវាផ្សេងទៀតដូចជាសេវាសុខភាពអីជាដើមក្រុមកម្មករអូររតេះបាននាំគ្នាតវ៉ាឲ្យមន្ត្រីគយបើកឲ្យពួកគាត់បានអូររតេះឡើងវិញកាលពីថ្ងៃទី28ខែឧសភាដែលធ្វើឲ្យមានការប៉ះទង្គិចគ្នារហូតបង្កឲ្យក្មេងស្រីម្នាក់សន្លប់បាត់ស្មារតីប៉ុន្តែមន្ត្រីគយបានបន្តបិទគតុបកម្មករមិនឲ្យអូររតេះកាន់តែតឹងរឹងលើសដើមដោយហាមឃាត់ការស៊ីឈ្នួលដឹកជញ្ជូនអីវ៉ាន់គ្រប់របៀបទោះបីកាន់កណ្ដៀតឬទូលក៏ដោយលើសពីនេះ
អាជ្ញាធរបានបន្ថែមកងកម្លាំងជាច្រើនអ្នកចាំទប់ទល់នឹងក្រុមកម្មករដែលចេញមកតវ៉ានិងបិទមិនអោយអ្នកសារព័ត៌មានចុះទៅយកព័ត៌មានទៀតផងកម្មករអូររទេះលើកឡើងថាមុខរបរអូររទេះនេះគឺជាអាជីពស្នូលរបស់ពួកគាត់ហើយប្រសិនបើរដ្ឋាភិបាលចង់បិទមុខរបរនេះពិតមែនរដ្ឋាភិបាលគួរតែជួយបង្កើតការងារដែលអាចជួយដល់ពួកគាត់ជាជាងការបិទរបររបស់ពួកគាត់ដោយគ្មានការទទួលខុសត្រូវបែបនេះខ្ញុំថាថៃពីទីក្រុងមែលប៊នសុំគេ200តែមិនដែរមកទៅមកទៅ